ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើការចែករំលែកអំពីចំណេះដឹងខ្លីៗមួយទៅកាន់អ្នកទាំងអស់គ្នាដែលក្នុងវីដេអូថ្ងៃនេះគឺអំពីការរកកម្ពស់ហោជាងអញ្ចឹងមុននឹងឈានដល់ការរកកម្ពស់ហោជាងយើងមកយល់អំពីនិយមន័យរបស់ហោជាងសិនទី1និយមន័យហោជាងគឺជារបាំងដាក់ត្រង់ផ្នែកខាងក្រោមនៃចុងដំបូលរបស់សំណង់ដែលមានសន្តានជារាងត្រីកោណហើយសន្តានត្រីកោណហ្នឹងជួនខ្លះមានលក្ខណៈលៀតជួនខ្លះមានគូគំនូរហើយខ្លះទៀតមានជាការឆ្លាក់ក្បាច់រចនាផ្សេងៗដែលបង្ហាញពីលក្ខណៈពិសេសរបស់អគារហ្នឹងចូលដល់ចំណុចទី2ការរកកម្ពស់របស់ហោជាងនៅពេលដែលយើងគូក៏ដូចជាសង់សំណង់មួយដែលមានដំបូលហោជាងយើងតែងតែពិបាកកំណត់កម្ពស់របស់ហោជាងអញ្ចឹងថ្ងៃនេះខ្ញុំមាន3ដំណាក់កាលសំខាន់ៗដើម្បីស្វែងរកកម្ពស់ហោជាងឲ្យបានត្រឹមត្រូវដែល3ដំណាក់កាលនេះខ្ញុំដកស្រង់ចេញពីសិភៅ4ខ្នាតខ្លះៗសំណង់វត្តអារាមខ្មែរអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលដល់ចំណុចទី1គឺយើងយកប្រវែងបាតហោជាងនឹងចែកជា3ខ្នាតចំណុចទី2យើងយកចម្លែកខាងលើមកចែកជា3ខ្នាតទៀតចំណុចទី3គឺយក2ដងនៃចម្លែកទី1បូក2ដងនៃចម្លែកទី2នេះគឺជានិយមន័យអញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាងាយយល់អញ្ចឹងយើងចូលមកឧទាហរណ៍ផ្ទាល់តែម្ដងឧទាហរណ៍ថាយើងមានបាតហោជាងប្រវែង6ម៉ែត្រអញ្ចឹងយើងទៅធ្វើតាម3ដំណាក់កាលដែលយើងបានបញ្ជាក់ពីខាងលើអញ្ចឹងទី1គឺយើងយក6ម៉ែត្រចែកជា3ស្មើ2ម៉ែត្រដំណាក់កាលទី2គឺយកចម្លើយទី1ហ្នឹងមកចែកជា3ខ្នាតទៀតគឺស្មើ 0.66 ដំណាក់កាលទី3យើងយក2ដងចម្លើយទី1បូក2ដងចម្លើយទី2ស្មើនឹង 5.32 ម៉ែត្របើសិនបើយើងគូត្រីកោណមួយដែលមានបាត6ម៉ែត្រនិងកម្ពស់ 5.32 ម៉ែត្រតាមចម្លើយដែលយើងបានគណនាយើងនឹងបានត្រីកោណសមបាតមួយដែលមានមុំបាត2ស្មើគ្នានិងមានរង្វាស់ 60.6 ដឺក្រេដែលជាទូទៅយើងតែងតែទន្ទឹងចាំមាត់ក៏ដូចជាឮតតគ្នាថាត្រីកោណរបស់សំណង់សាសនាជាទូទៅមានមុំ60ដឺក្រេអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំមានការចែករំលែកអំពីការរកកម្ពស់ហោជាងត្រឹមតែប៉ុណ្នេះចំពោះវីដេអូក្រោយខ្ញុំនឹងធ្វើការចែករំលែកអំពីការស្វែងរកខ្នាតផ្សេងៗទៀតអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានវីដេអូចែករំលែកចំណេះដឹងខ្លីៗក្នុងថ្ងៃនេះប្រសិនបើអ្នកទាំងអស់គ្នាចង់ទទួលបានព័ត៌មានបន្ថែមសូមទៅអ្នកទំនងទៅកាន់សាលាពហុបច្ចេកទេសលីគីក៏ដូចជាលេខទូរស័ព្ទដែលមាននៅខាងក្រោមសូមអរគុណ